បាទស្វាគមន៍លោករស្មីអ្នកកញ្ញាមកកាន់វគ្គកិច្ចសម្ភាសន៍នៅក្នុងពេលនេះផងដែរយើងក៏មានជឿកិត្តិយសមែនតើដែលលោកបានចំណាយពេលដ៏មានបរិយាកាសលោកចូលរួមក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះសូមស្វាគមន៍ដល់លោកវជាប្រធានគូចមេងលីបាទចា៎ចា៎សូមជម្រាបសួរបាទសូមជម្រាបដល់លោករស្មីអ្នកកញ្ញាផងដែរលោកវជាប្រធានគូចមេងលីគឺជាស្ថាបនិកជាប្រធានក្រុមប្រឹក្សាភិបាលផងនិងជាអគ្គនាយកប្រតិបត្តិក្រុមហ៊ុនមេងលីជ័យគូច Education ប្រធានបទដែលយើងនឹងជជែកនៅក្នុងថ្ងៃនេះគឺជំវិញការពង្រឹងសមត្ថភាពសិស្សានុសិស្សខ្មែរដើម្បីប្រកួតប្រជែងសិស្សនៅក្នុងតំបន់បាទនៅក្នុងតំបន់ហ្នឹងយើងអាចនិយាយតាំងពីអាស៊ានតាំងពីទ្វីបអាស៊ីតែម្ដងបាទព្រោះសប្ដាហ៍នេះការរីចម្រើនខាងផ្នែកវិស័យអប់រំយើងឃើញថាមានច្រើនមែនទែនហើយការប្រកួតប្រជែងហ្នឹងក៏មានគ្រប់សពគ្រប់បែបយ៉ាងទាំងផ្នែកវិទ្យាសាស្ត្រក៏ខាងសង្គមផងដែរហើយសំណួរដំបូងសូមសួរទៅកាន់លោកអុកញ៉ាគុជមនីផ្ទាល់តែម្ដងលោកយល់ឃើញយ៉ាងណាដែរនៅក្នុងវិស័យអប់រំកន្លងមកដែលលោកមកបបសាផ្ទាល់បទពិសោធន៍របស់សិស្សចំណេះដឹងសមត្ថភាពក្នុងការប្រកួតប្រជែងឬក៏ការប្រាស្រ័យភាសាអង់គ្លេសក៏ដោយនៅក្នុងតំបន់នៅក្នុងប្រទេសកម្ពុជាលោកយល់ឃើញបែបណាដែរបាទបាទអរគុណច្រើនក្នុងនាមខ្ញុំជាអ្នកអប់រំមួយខ្ញុំឃើញថារយៈពេល15ឆ្នាំកន្លងមកនេះតាំងពីខ្ញុំជន់ទឹកដីខ្មែរយើងខ្ញុំមានអារម្មណ៍ថាកូនខ្មែរយើងគឺគួរឲ្យសរសើរគួរឲ្យស្ញើបបើយើងនិយាយជាទូទៅគឺហៅថាកូនខ្មែរជាកូនប្រជាពលរដ្ឋលើលោកមួយដែលពុះពៀតែខំដែលសស័កសស្នាមចង់បានចង់មានហើយមានមហិច្ឆតាពុះហើយចូលចិត្តប្រគួតប្រជែងហើយដល់ពេលយើងឃើញគាត់ធ្វើអញ្ចឹងទៅហើយទៅទំនឹងហ្នឹងមានក្រសួងអប់រំយុវជននិងកីឡាព្រមទាំងរដ្ឋាភិបាលមានការគ្រប់គ្រងលើកទឹកចិត្តលើកស្ទួយវិស័យអប់រំខ្លាំងក្នុងរយៈពេល5ឆ្នាំចុងក្រោយយើងឃើញថាកំណើននៃការយល់ដឹងចេះដឹងហើយនឹងការលូតលាស់របស់យុវសិស្សយើងហ្នឹងហើយនឹងសិស្សយើងហ្នឹងគឺថាខ្លាំងមែនទែនគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែក៏វាមាននៅចំណុចខ្សោយចំនួនទៀតដែលយើងគួរតែបន្តពង្រឹងបាទចាអ្វីជាចំណុចខ្សោយដែលយើងគួរតែបន្តពង្រឹងបន្ថែមទៀតនេះខ្ញុំសូមចូលចំណុចអវិជ្ជមានបន្តិចសិនចាព្រោះយើងនឹងបន្តនិយាយពីផលវិជ្ជមានជាច្រើនទៀតចាចំណុចខ្សោយនៅប្រទេសខ្មែរយើងគឺវាមាននៅប្រទេសណាក៏មានដែរតែទី1យើងឃើញថានៅសិស្សមួយចំនួនច្រើនទៀតដែលអត់ទាន់មានលទ្ធភាពបាទហើយសូម្បីតែគ្នាចង់រៀនក៏ប៉ុន្តែគ្នាអត់ទាន់មានលទ្ធភាពហើយមួយទៀតទៅគឺថាអត់ទាន់មានឱកាសបាទហើយមិនថាអត់មានឱកាសទេជួនកាលទៅមានឱកាសមានលទ្ធភាពប៉ុន្តែគ្មានប្រឹក្សាយើងហាក់បីដូចជាខ្វះអ្នកប្រឹក្សាណែនាំតម្រង់ទិសផ្លូវគាត់ឲ្យគាត់ទៅមុខដើម្បីធ្វើយ៉ាងម៉េចកុំឲ្យដើរទៅហើយត្រឡប់មកវិញដើរម្ដងទៀតឥឡូវនេះយើងឃើញយុវជនយើងភាគច្រើនគឺគាត់ច្របល់តែចំណាយលុយច្រើនចំណាយពេលវេលាច្រើនធ្វើអ្វីតណ្ដែដោយសារគាត់ដើរផ្លូវខុសដោយសារខ្វះកង្វះខាតដោយអ្នកប្រឹក្សាយោបល់ហើយអ្នកប្រឹក្សាយោបល់ហ្នឹងគឺតាមប្រទេសតំបន់នានាដៃគូរបស់យើងក៏ដោយគេមាននៅក្នុងចាប់ពីមហាវិទ្យាល័យឡើងចាប់តាំងពីថ្នាក់វិទ្យាល័យឡើងជាពិសេសថ្នាក់ទី9ឡើងទៅគេតែងតម្រូវការឲ្យសិស្សហ្នឹងទៅជួបអ្នកប្រឹក្សាហ្នឹងដើម្បីតម្រង់ទិសតើតើគាត់គួរសិក្សាជំនាញអីហើយរើសសកលវិទ្យាល័យអីបាទដូច្នេះហើយសប្ដាហ៍យើងខ្វះខ្លាំងមែនទែនហើយតាមសាលាហាក់បីដូចជាអត់មានគឺជុំការសាលាខ្លះមានអាស្រ័យទៅលើលទ្ធភាពរបស់សាលាតើអាចរកបានឬមិនបានហើយជុំការគេយើងចង់មានម៉េចក៏ប៉ុន្តែខ្វះអ្នកជំនាញនឹងទៀតបាទអញ្ចឹងកូនសិស្សភាគច្រើនដល់ពេលគាត់ចេញទៅគាត់សិក្សាគាត់មិនវិញគាត់មិនដឹងថាគាត់ត្រូវសិក្សាជំនាញអីហើយតើជំនាញហ្នឹងតើ10ឆ្នាំទៅខាងក្រោយទៅមុខទៀតតើវាតម្រូវការនៅប្រទេសយើងឬក៏អត់ហើយដល់ពេលសិក្សាមកតើត្រូវធ្វើម៉េចដើម្បីចេញមករកការធ្វើបានដូច្នេះហើយកង្វះខាតវានៅមានចំណុចអស់ហ្នឹងប៉ុន្តែសំខាន់បំផុតសិស្សយើងមួយចំនួនទៀតគាត់ថាគាត់ដឹងគាត់មានអស់ហើយប៉ុន្តែដល់ពេលគាត់ទៅសិក្សាមិនដឹងថាជំនាញហ្នឹងគេមានឬអត់ហើយភាគច្រើនយើងអត់មានអញ្ចឹងជាបញ្ហាមួយហើយមួយចំនួនទៀតដែលថាយើងឃើញបញ្ហាចំណុចដែលក្រសួងអប់រំយុវជនកីឡាគួរតែបង្រឹងហើយចូលរួមចំណែកក្នុងការអភិវឌ្ឍគឺថាធ្វើយ៉ាងម៉េចឲ្យសកលវិទ្យាល័យហ្នឹងគឺជាសកលវិទ្យាល័យហ្នឹងមួយជាមហាវិទ្យាល័យដែលបណ្ដុះឧត្តមភាពឧត្តមសិក្សានឹងឲ្យបានកម្រិតខ្ពស់ឥឡូវយើងមានអារម្មណ៍ថាយើងកំពុងតែត្រៀមគាត់ថ្នាក់វិទ្យាល័យឲ្យខ្លាំងប៉ុន្តែដល់ពេលគាត់ចូលដល់មហាវិទ្យាល័យវាហាក់បីដូចជាស្រួលចូលបាទស្រួលជាងមុនស្រួលរៀនប៉ុន្តែពិបាករកការធ្វើបាទស្រួលធ្វើស្រួលរៀនប៉ុន្តែអត់មានជំនាញឲ្យគ្នារៀនហើយខ្វះគេហៅការតំណែងសកលវិទ្យាល័យជាមួយគេក្រុមហ៊ុនដើម្បីបដិសិទ្ធិឲ្យមានការវឹកហាត់បដិសិទ្ធិឲ្យមានការមានតំណែងជាមួយក្រុមហ៊ុនដើម្បីបន្តហាត់ការចេញមកទៅដើម្បីគ្នាយល់អំពីគេហៅថាការអនុវត្តពិត
đôi chân hai nước chưa cầm vàng khăn mối đại dương phơi bờ rắm khang đôi chân hai dương khơi cồn khăm ai dương quạt khla tư riêng xe lập bạc quạt tại thơ lê ca là khla tư riêng về sạ co quạt tại phơi sầm ấy xem xén để bị ấp để quan mà đó lúc lúc ốc nha cô mình lấy giờ chúng lại bọn lúc hàng lơ mà anh nhóm chọn bọn ông bất tiện nên cũng đặt bọn nhóm muối tại tổ tận đằng cả sắc xa nơi mà học chuyện lại hai bên đôi chữ tú tờ về rồi giờ về buôn chăn làm chóp rất mình đằng thá gọi mình chụp hình ấy rứa chuyên ca nó về có liên đồng master cầm rất sẽ coi chuyện lại mua chúng luôn để gọi mình master hả có nhiều thằng có đằng trẻ ấy hai bên đôi chữ có nhiều thằng có đằng ăn bên chụp hình ấy bất bật gọi tam rồi dễ bóp đi sát mùi đi hay so với nhóm nhiều người chọn cả cầm cầm theo pro bóp sẽ coi chuyện lại chuyện này nhóm hàng phải tu sửa vị trí và tại nhóm mà tiền ít trên này cả sai chẳng vì mình không cái trong đăng bị khang dù bỏ một tá cao một thi ở bộ bát đi dương cua tại miền cả bọt bàn là không được bón tê tại cao bị tê cao một chưa dương miền bờ tê không được bón à diễn na thế đại còn miền cao một thi bài sẽ được liên kia chung một cao một chuyện miền bà hay miền tầm được không được bón dương này là lộc nó miền trà miền trà bên tai bờ tê nó phía trắng còn mà rồi áp vô hay bà xin gì áp vô vì nó dứt và vì mà mẹ thả zero mình tai bị đà dứt rồi cho nên hay bờ tê những cái hai tập bờ tê áp vô sẽ được cái cầm bông từ lụi luôn hay cầm nán bị chia bỏ cầm bông đặt chân hay cả áp dụng vật mau bị bắt tay cào nó còn cầm bông tại phò phò khăn á chẳng vì hạ bay đôi chia sẽ đặt cách bắt tay tàu mốc cả áp dụng vật tàu mốc tại bị chia chôn dưỡng này bị chia bỏ chia xây dựng chôn này quật chặt bắt toàn đó chẳng có mèo làm đa bị sao anh lấy có mèo ta intimidate nhưng ta khăm hà yên á và khăm hà yên đang chôn bật lốc đời xa quật phả năng quật sai năng quật âm miền năng đời tha kê tầm rời cá cơ khôn bắt tay khăm hà yên đối với nó hay mình đang gặp quật thôi giờ mình đối với nó quật quật mèo làm thập bị bạ hay cho nó mối chết dương ai vậy tha bịa cái gì vậy tha too poor to study cro pe để mà bạ liên liên cả đó too poor to work cro pe để thôi cam cả hay too poor to be part of the development ta cro pe bạ nó cho rúm xã cá chia đại cũ xâm bay áp bộ bát tì vì bố có mình cả có mình là tập hiệp có mình bỏ rộng mình có đăng tạo tên nào được chứ hai dân tên ca vô cho nó những phù hợp sẵn khán thơ ở dụ của chôn nhớ có bông ta bùng về đó bê bùng về nhưng tới quật rô cử lực bán có mình là tập hiệp có thể sạc sát bằng tay phía chân có mình làm tập hay bố mẹ làm ta vì curriculum bảo dưỡng vì sai sạc sát bảo dưỡng cứ cả lạc ngày chúng có mình làm thay nơi đồng bón dưỡng cả là cái bình một tháng ấy hay cái riêng dạy cô nộp hiểm cái khăn chúng có mình làm thay chạp ở toàn chúng thật là chạp ở toàn chúng có riêng bê bật tới mà chẳng hẹn đang tu tới chúng có thể dùng sao ông lấy mà là nghề tiết hay có thể riêng cua mà là mà dùng tiết hay ngày sau tất có thể rô bê với hạt cà tiết đó bây chúng có mình làm thay việc sở chúng có mà hạt ta là bỏ qua nó việc burn down việc hạ bay đôi chữ trẻ ở lấy nhé việc xoay tới chúng tôi quạt mèo làm thà tranh màu vĩnh quạt che bên tai quạt ẩn dụ chập bật bàn đôi thạc kiện được kinh khlo phiền được ngớt lòng ngớt lắm và đời xa tim mũi quạt lack of cái hào thà common sense sụp đẹp bên trái miền này chấm nét đăng tổ lốm từ liền pi sừng cung chung vinh cro sa chung vinh khluôn chung vinh đập bon chung vinh sừng cung được ẩn miền đời xa không người dạ pe bao màn chán lắm quạt chương từ lời hàng vì sai ở bờ đông nước hay phiền vậy ở toàn kể rồi cho những kinh côn khăm ai những chạy mau phía chán quật sau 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 con ca bị phe sau con ca kết sau con ca bị chai bạn bị chai nửa vây mũi ở bàn lè hay hạ bay đôi chia khai bạn sẽ bạn nhiều nhớ hay tranh bìa kể và bên chân sông bay ta nẹt riêng chóp chết có trong khối phơ chỉ ca nẹt bom ra kể đấy đại sa quật pha phía khả hàn này chắc ban nơi sọc mai những cơ sở áp dụng dụng chôn cây lá quật bạn đặt nó lõ quật bằng đường à cái hạt ta stem vừa ao con sơ những vô riêng trong chấm nền vị trí sáng ở khăn có phần tái dân thực đăng thang nơi sọc kế cái ở phần ta stem mấy cái phần steam miền là sọc a nó không một tiền bà a nó không một tiền a nó cái hạt ta sơ lập bạc chẳng cả cái bờ riêng mà nuôi dưỡng ở miền sơ lập bạc không chỉ vật bà sau là bạn không chỉ vất tranh máu qua ao mình nước cái hàm nung mình nè tôi lốm tôi lìa và hạt khla hàn miền bắc chia bảy phiệp ru rìa tầm nẹt tầm nong tranh máu cứ chia nẹt leadership mỏng tranh máu cứ chia nẹt vua hà sam tranh máu cứ chia nẹt khla hàn đối với này hai bác sĩ việt ai bằng rừng ở năng ở bàn khăng và tay anh đang bằng bàn không bắt tay cái áp bị vót nè bắt tay dương cầm bóng áp bị vót à basic nó như ở toàn miền bình lệ cả nè đối với này hai dương việc bị bả nè dương thời thơ mít thằng thầy
បើយើងបរិញ្ញ STEM ខ្លាំងពេកវាបាត់ STEM បាទបើយើងបរិញ្ញ STEM ថ្ងៃក្រោយយើងខ្លាំងប៉ុន្តែយើងចេញមកហាក់បីដូចយើងខ្វះគេហៅថាភាពអ្នកដឹកនាំភាពជាអ្នកគេមើលជាក្លាហានពោពេញដោយសក្តានុពលបាទដូច្នេះហើយវាពិបាកដែរក្នុងនាមខ្ញុំបើសិនជាអ្នកខាងធ្វើការក្នុងក្រសួងអប់រំយុវជននិងកីឡាយើងវិភាគទៅវាពិបាកបាទដូច្នេះហើយខ្ញុំគិតថាមានតែយើងទាំងអស់គ្នាចូលរួមចំណែកជួយឲ្យយុវជនឲ្យកូនខ្មែរយើងហ្នឹងគឺថាធ្វើយ៉ាងម៉េចជ្រាបទៅតាមតម្រូវការរបស់សង្គមយើងហើយផ្ដល់ឱកាសជាពិសេសក្រុមហ៊ុនធំធំទាំងឡាយដែលមកចូលវិយុទុនស្រុកខ្មែរយើងនេះជាតម្រូវការត្រូវសហការជាមួយក្រសួងអប់រំយុវជននិងកីឡាឬក៏សហការមួយសាលាដើម្បីផ្ដល់ឱកាសឲ្យកូនខ្មែរយើងគឺចូលហាត់ការហើយតម្រូវការថាឥឡូវបើយើងរៀននៅសាកលវិទ្យាល័យឆ្នាំទី1ត្រូវតែតម្រូវការឲ្យគាត់ចូលហាត់ការបាទឆ្នាំទី2ហាត់ការទៅចំជំនាញគាត់រៀនហ្នឹងយើងវាមានបញ្ហាច្រើនទៅហើយទី1ខ្វះជំនាញឲ្យគ្នារៀនតែពេលយើងមានជំនាញឲ្យគ្នារៀនខ្វះកន្លែងហាត់ការឲ្យគ្នាធ្វើដូច្នេះហើយការយល់ដឹងវាអត់ស៊ីគ្នាតែពេលចេញមកទីច្រើនយើងនៅតែធ្វើការពួកវើនហាក់បីដូចជារៀនម្ដងទៀតក្នុងកន្លែងធ្វើការអញ្ចឹងបើតាមយោបល់របស់លោកអុកញ៉ាមានន័យថាស្ថានភាពក្នុងសង្គមខ្មែរយើងសប្ដងៃលើយើងនិយាយសម្ដៅតែវិស័យអប់រំតែមួយទេកំពុងតែអបលយភាពច្រើនច្រើនបាទបាទអញ្ចឹងយើងមើលសិនដោយសារដល់ថ្ងៃយើងឃើញថាយុវជនមួយចំនួនយើងធ្លាប់បានលឺតាមសារព័ត៌មានផ្សេងផ្សេងគាត់បានទៅប្រកួតនៅខាងក្រៅគាត់ធ្លាប់មកវិញបានទទួលមេដាយនេះមេដាយនោះបានទទួលស្គាល់ខ្លះក្នុងតំបន់អាស៊ានទៅខ្លះទៀតដល់អឺរ៉ុបទៅខ្លះទៅអាមេរិកក៏មានដែរខាងផ្នែកវិទ្យាសាស្ត្រយើងឃើញមានមួយប៉ុណ្ណោះទីពីរមួយទៀតយើងមើលឃើញថាមានសកលវិទ្យាល័យឯកជនក៏ច្រើនហើយខាងសកលវិទ្យាល័យជននឹងប្រជាពលរដ្ឋខ្លះរួមតំថាពួកគាត់បង្កើតឡើងដើម្បីរកស៊ីតែប៉ុណ្ណោះមិនមែនគោលបំណងគុណភាពអប់រំទេនេះជាការរួមតំពីខាងប្រជាពលរដ្ឋហើយយើងមើលខាងសួរអប់រំនេះវិញពួកគាត់បានរៀបចំជាកម្មវិធីអប់រំជាច្រើនដែលមានគុណភាពហើយក៏បង្កើតជាយុទ្ធសាស្ត្រមួយចំនួនយើងឃើញសប្តាហ៍រដ្ឋឥឡូវនេះមាន 66% ដែលបានប្រឡងជាប់ហើយមានគុណភាពមែនខាងប្រជាពលរដ្ឋដែលក្រីក្រនៅតាមបណ្ដាខេត្តកូនកូនរបស់គាត់យើងឃើញថាខ្លះក៏បានចូលរៀនខ្លះក៏បានចូលរៀនខ្លះតែធ្វើការខ្លះទៀតទៅរៀនអត់ចាយក៏ឃើញមានច្រើនមែនទែននៅក្នុងសមត្ថភាពដែលយើងឃើញនៅបែបនេះតែពីឥឡូវនេះទៅយើងឃើញថានឹងមានការរីកចម្រើនតទៅទៀតតាមយោបល់របស់លោកអុកញ៉ាវិញតែម្ដងមូលដ្ឋានគ្រឹះដែលលោកបានលើកឡើងខាងលើតើមូលដ្ឋានគ្រឹះអ្វីគេខ្លះទៅដែលក្រសួងអប់រំគួរតែបញ្ជ្រាបបន្ថែមទៀតទៅដល់ជាពិសេសនោះមើលទៅដល់ខេត្តមួយចំនួនឆ្ងាយឆ្ងាយក្រៅពីទីក្រុងភ្នំពេញស្អាយើងឃើញថាយុវជនក្នុងទីក្រុងភ្នំពេញនឹងទទួលបាននៅសក្តានុពលយ៉ាងច្រើនពីយុទ្ធសាស្ត្រទាំងអស់នោះហើយតែងាកមើលទៅឲ្យឆ្ងាយបន្តិចយុវជននៅតាមខេត្តក្រីក្រធ្វើយ៉ាងម៉េចមូលដ្ឋានគ្រឹះនឹងអាចអនុវត្តនៅតាមខេត្តបាទនិយាយរួមទៅបើយើងនិយាយពីរាជធានីភ្នំពេញយើងមាន2លានកន្លះអាចជិត3លានណាអញ្ចឹងបើយើងប្រៀបធៀបនៅប្រជាពលរដ្ឋយើងដែល16លានតើយើងគិតមើលតើទុល្យភាពហ្នឹងវាយ៉ាងម៉េចមានន័យថាយើងមានជាង10លានទៀតដែលនៅតាមជនបទនៅតាមទីរួមខេត្តដែលមិនមានលទ្ធភាពដែលមានឱកាសហើយដែលមានសមត្ថភាពដែលអាចមកចូលរួមប្រកួតប្រជែងហើយនឹងចូលរួមកម្មវិធីដែលក្រសួងដាក់ដោយសារទី1ធនធានមនុស្សខ្វះអញ្ចឹងបើសិនតែយើងចង់បរិយអីក៏ដោយចង់បន្ថែមអីក៏ដោយចង់បរិញ្ញអីក៏ដោយទោះតែយើងមានធនធានមនុស្សបាទឥឡូវនេះយើងធនធានមនុស្សគឺខ្វះគេហៅថា very scarce នៅមានន័យថាខ្វះខ្លាំងបាទអញ្ចឹងធនធានមនុស្សតាំងពីគ្រប់ជំនាញគ្រប់គេហៅថាវិទ្យាសាស្ត្រដែលយើងគ្រប់គេហៅ science គ្រប់ technologyគ្រប់humanity យើងគឺថាទាំងអស់នឹងយើងខ្វះហ្មងដូច្នេះបើយើងខ្វះយើងចង់បរិញ្ញអីប្រកាសទេអញ្ចឹងយើងចាប់ដើមពីដំបូងគឺពង្រឹងធនធានមនុស្សតើពង្រឹងធនធានមនុស្សធ្វើម៉េចដើម្បីឲ្យយើងជ្រាបទៅតាមខេត្តបានទី1ត្រូវពង្រឹងសកលវិទ្យាល័យឧត្តមសិក្សាឲ្យខ្លាំងអញ្ចឹងមានន័យថាសកលវិទ្យាល័យឥឡូវនេះយើងមិននិយាយថាដូចមិញលោកប្អូនថាប្រជាពលរដ្ឋគេថាសាលាបើមកគឺដើម្បីរកស៊ីបាទបើបើកមកមិនដើម្បីទទួលទានទេតើមានធនធានណាដើម្បីបន្តពង្រឹងគុណភាពដូច្នេះហើយវាជាធម្មជាតិរបស់វិស័យអប់រំទូទៅលើលោកឯងព្រោះលើកលែងតែសាលាហ្នឹងបះរដ្ឋដែលមានការអបឋមថវិកាពីរដ្ឋនឹងគេបានហ្វ្រីប៉ុន្តែនៅតែគេយកលុយដែរអញ្ចឹងនៅឧត្តមសិក្សាក្តីនៅវិទ្យាល័យក្តីយើងភៀងយកថវិកាប៉ុន្តែកម្រៃដែលអាចមានគេហៅសិស្សមានលទ្ធភាពរៀនប៉ុន្តែបើយើងយកទៀបពេកគឺគុណភាពដល់តាអនហើយ
Phụ thật ca tinh xâm bà rẻ ọp bà cò, thật ca dô xa ra cha cô đại miên con lập kiếp, hay đám bay bần đọc bần đa thun thuyên thai biết đám bay ở quạt khá lăng, bà riêng xa riêng tới ở cha chục chảy. Chẳng mình này tha ti mùi, nơi khăn ông sạc gọi lại này mùi đồng mùi, bà xuyên chìa cửa xuông ọp rung quạt bằng răng thai tiết, dô chất tổng đạo, mình này ta xả lá na bà tha mẩn ca rít bật, xả lá na đã xáo bật, xả lá na mình không chi dâm thơ tới tam, cô nhiều bài bỏ đi đôi tham ba đấy bật vì búa vì bắt tất kích thôn thiên mà nu nâng anh ác cốt dụ của chôn dương đại diện là non tập cô chiết đại nạn bản đọc bản đá nạn áp bị vật chiết dương chẳng ti mùi xả lá trời tạm miên curriculum cam thi sắc xa tâm trời thấy tầm rời cao ở miên trầm niên đại đi đôi tham bị ba đã ở khả năng stem nâng á dạng hói pi bay trầm niên ở khả năng nâng bảo ở miên thế cứ dương bị ba nâng bản đọc thôn thiên mà nu ở miên hay bảo ở miên thế rồi ngay dương hạ bay đôi chiếc chơi thôn thiên mà nu kế mau bị bật tê cao chỉ bị xem mau bị Philippines mau bị Thái mau bị tây ninh ninh tiết ở cầm phong áp quạt mau bị Việt Nam chẳng bao giờ chơi game mau tràn pe dương ấp phòng rừng tây khnông tê thằng ai cào nhung tay nền dây thà hạ bay đôi chia bật tây khmai dương bật chia bộ rồi khmai dương tầm mũ khai tây trên nẹp bầm phá chôn bò đất tê khnông bật tây luôn ai miền tây thà dương ấp miền thôn thiên phơi đôi chân hai dương quan tây trên nẹp bốc cẩn lắc xăm mai được khnông cầm phun nà mùi dù tới vấp bờ thoa nâng tới chỉ chôn chết khmai dương đã chôn chết thiệt chán nâng khai chỉ bốc cẩn lắc bầm ra càng nghĩa ở chôn chết thiệt tích là việc bắt tay kích ca áp bị vặt bọc cồn khmai hay nâng ca chạy một lấy phò bây giờ phò liệp tới đọc cồn khmai dương hay nâng ca cái chỉ vô tự mục mục bọt bọc cồn khmai dương là mù là chỉ riêng cột thân mình tên chấm nói như này về đại sáp lộ nhà bị chạm mình đặt miếng bạch sa chả chỉ bằng to nên trong sông ải lộ nhà bắt đo chỉ anu sa sum ruột ai khay muối từ đó sa ni sẵn đại dương thay thay ni mà sao mình ni tới tại bậc ca là tập phò hơi bồn bồn ở pro long thì đặc biệt đã còn bàn chốt chả là tập phò bậc rồi xuông ở pro long dự bị cho nên cái là cái tham miên chieng bầm pi mơn bầm quan nè đã bàn pro long chốt chả bị ni tế a đó ni tế ở thằng nội dương cái tham sờ rồi chỉ phe rồi nó cứ sma những chieng học sập bầm muối phe rồi chả đã bàn pro long chốt nếu trong sông an lộ nhà bị chậm được bao chỉ anu sa khay muối từ đó bộ quạt thắt ta bộ quạt cua thưa ấy bật to tiệt chả ao chom cô đau tai mà đó chả đau sầm khăn cầm ao tim muối cứ ở bài đại sầm khăn cứ cả chơi rơi sọc bị chia lại mà bị chia lại để bộ quạt trời thưa bật to từ tiệt ta quạt cua bay chai cả sắc xa pe về liệp bạn mệt cua tại miền ca bị phe ao si chấm rơi bạn mệt nơi khăn ông cả chơi rơi mình trong ao quạt riêng buồn chăn am bàn tay mình miền là tập phò nước tiệt chả chia từng bông khi xong việc cả nên chun po đó khumui xây ở đại bàn bà lòng chua hay chun po khumui đại bàn chột chay hay khumui đại mình bà lòng bàn chua cứ mình men chia lát tập phò trong cái trong chặt thì vẫn bỏ tiền tê bà vì po nơi sọc kê là ở bà lòng chua tràn na có bàn tay trong cái là ở bà lòng chua mang thiệt chớn sẽ tầm hà sẽ thay rồi xa kê từ viên chấm niên viên từ chấm nét đăng xem kê từ thôi ca từ rosi chân tay hay xong lối ban kê từ thua với một chục chay chân vì chia lại nên mình chia cầm nát tran để chia vật bỏ dễ nghe bà cầm nát tran để chia vật cứ ca không trong cày bà bản đơn thả sọ mà ở nhà trên nhà tranh có bàn tay bây giờ bón lít chồng buộc môi mới đã bỏ lòng cho bà nhom trong ở môi môi kết tha nơi sọ mai vẫn vẫn phát thân thiên tran nè tăng pin nhẹ bị phe xây tạc kịch khóa khăng nè áp bị vật business bà chia vật cam khóa khăng nè thuê tiệm xa cứ khóa khăng cứ nè cái hào tha bác sa dự bò pet chất tật xa nè hàng cái hào tha psychologist hay mô tiết cái hào tha pet phía ba khu các ba pleasure chất nè cái hào tha psychiatrist dự pet bà hay dân khóa khăng tiết cứ nè tầm nồng khăng mình tên cứ nè đất nòm bà nè đất nòm dân sổ bố bàn tay dân ọt chè bộ cài đặt đăng nom tại những ở trẻ thì làm chặt dài hay những khoa chương kê khoa nhà research nhà sao chưa điều nhà bạch trái kẻ tê và hay tổng ót ní cư gia dương tâu ca ở khu mô côi vì phía bị trà nà mà mang thả dương ở lâu dương riêng architecture được nói biết chỗ architecture cổ phân nha bà dương riêng được hàng mỗi mỗi ca tu cổ phân nha dương thật đăng thả dương khuôn ai cho chặt ấy hay thật đăng thả lơ lộn phản đầy ní cư chủng niên rộp quan trầm niên rộp ọt tê hay mình nuôi rập liên nè cứ vô mình ở đây cho nên hay dương cùng lộp luôn dương còn một riêng tầm một chấm đi nam muối để dương bị cả áo bé đồn dương dương chỗ chất dương pin chất dương sản lành và hay bây dương riêng dương chưa rơi và xin chỉ chưa rơi nơi sạc co phía lại nơi sọc mạ biên tê
បាទយើងអាចបើសិនជាមានលទ្ធភាពដាក់ដំណងទៅរៀននៅតំបន់ជិតខាងដែលគេមានជំនាញហ្នឹងប៉ុន្តែខ្ញុំជឿថាក្រសួងអប់រំយុវជននិងកីឡានឹងបង្រឹងថែមទៀតទៅតាមសកលវិទ្យាល័យនីមួយៗដើម្បីឲ្យបើកជំនាញឲ្យមានគ្រប់ជំនាញដើម្បីឲ្យកូនខ្មែរយើងមានឱកាសចូលរួមប្រឡូកនៅក្នុងវិស័យហ្នឹងបើមិនចឹងទេយើងជាប្រទេសមួយពោពេញដោយគេហៅថាការអភិវឌ្ឍប្រហោងមានន័យថាប្រទេសទៅមុខមានតែសម្បកប្រទេសទៅមុខប៉ុន្តែសិតតែមិនមែនរបស់យើងហើយអ្នកធ្វើការជំនាញគឺមិនមែនប្រជាជនខ្មែរដូច្នេះធ្វើឲ្យកូនខ្មែរគាត់បាត់គេហៅអស់សង្ឃឹមក្នុងទឹកចិត្តដូច្នេះហើយមានអារម្មណ៍ថាអឹមអៀនខ្មាស់អៀននៃការចូលរួមប្រឡូកក្នុងការអភិវឌ្ឍដូច្នេះហើយគាត់ត្រូវតែចល័តទៅក្រៅប្រទេសគេហៅថាចល័តស្រុកដូច្នេះខ្ញុំគឹងសង្ឃឹមថាក្មួយៗទាំងអស់គ្នារើសជំនាញមួយឲ្យច្បាស់លាស់រៀនសូត្រឲ្យបានច្បាស់លាស់ប៉ុន្តែបើសិនជារៀនមិនអាចធ្វើការជោគជ័យទេចេញមកនៅតែជាបំរើរបស់នៅក្រុមហ៊ុនគេយើងមិនអាចមោទនភាពថាអូយើងមានកូនខ្មែរដឹកនាំក្រុមហ៊ុននេះក្រុមហ៊ុននោះបើយើងនិយាយទៅគឺប្រមាណក្របក្នុងរយៈក្នុង16លានគឺប្រមាណក្របទេយើងអត់ចង់លឺថាប្រមាណក្របដឹកនាំក្រុមហ៊ុនដ៏អស្ចារ្យមួយដូចជា OMA អញ្ចឹងទេយើងចង់បានរាប់លានណាមិនមែនត្រឹមតែរាប់ពាន់រាប់ម៉ឺននេះចង់បានរាប់លានកូនខ្មែរយើងដែលអាចដឹកនាំក្រុមហ៊ុននៅក្នុងប្រទេសមិនថាក្រុមហ៊ុនបរទេសខ្មែរទេដឹកនាំគេប៉ុន្តែឥឡូវនេះយើងមើលទៅហាក់បីដូចជាយើងអាចរាប់ក្រុមតែក្របវាមិនអាចរាប់ដល់ម៉ឺនលានណាបាទដូច្នេះហើយវាគួរឲ្យមានការព្រួយបារម្ភអញ្ចឹងដើម្បីធ្វើដឹកនាំគេបានក្មួយតរតែរៀនជំនាញមួយនេះឲ្យច្បាស់យកពេលវេលាទៅហាត់ការពេលរៀនចប់យើងមាន4ឆ្នាំពេលយើងចេញមក4ឆ្នាំយើងហៅមានគេហៅពិសោធន៍ដឹងអំពីការងារក្រុមហ៊ុនតម្រូវការដូច្នេះយើងទៅដាក់ម្ងធ្វើការគេយកយើងឲ្យប្រាក់ខែយើងហើយពេលយើងធ្វើបាន3 4 5ឆ្នាំយើងឡើងមកកម្មកម្មកំហកលោតបាទអញ្ចឹងយើងអាចចូលមកដល់ដំណាក់កាលមួយយើងអាចដឹកនាំក្រុមហ៊ុនបានហើយមួយទៀតខ្ញុំសំណូមពរថាបើក្មួយគ្រាន់តែរៀនហើយបច្រកចូលក្នុងពីងហ្នឹងឲ្យញាត់ឲ្យណែនគឺអត់ចូលរួចទេអាចបែកកកអមហើយមួយត្រូវតែយកពេលវេលាគេហៅថាក្រេបចំជក់នៅចំណេះដឹងគេហៅថា common sense សុភវិនិច្ឆ័យទលំទលាយហើយទាំងអស់ហ្នឹងគឺមិនអាចរៀនបានទេត្រូវការឆ្លងកាត់ក្នុងការអភិវឌ្ឍផ្ទាល់អញ្ចឹងក្មួយមានពេលក្មួយចូលរួមក្នុងសង្គមក្មួយចូលរួមស្ម័គ្រចិត្តក្មួយចូលរួមហាត់ការក្មួយអានសិភ័យក្មួយអានប្រឡំលោកក្មួយអានទស្សនវដ្តីអានអំពីសេដ្ឋកិច្ចអានអំពីសង្គមអានអំពីនយោបាយក្នុងតំបន់ក្រៅតំបន់ទាំងអស់នេះគឺសំខាន់ណាស់ធ្វើឲ្យយើងជាមនុស្សម្នាគេមួយដែលអាចនិយាយអាចទ្រឹស្ដីអាចវិភាគអាចចរចាមិនធ្វើជាមួយកូនខ្មែរខ្លួនឯងទេគឺជាមួយបរទេសប៉ុន្តែយើងឃើញថាកូនខ្មែរយើងមិនថារៀនចប់ដល់កំពូលណាទេចេញមកវិញឲ្យតែនិយាយជាមួយបរទេសមានអារម្មណ៍ថាយើង second citizen ជាប្រជាពលរដ្ឋទី2មានន័យថាយើងមិនទាន់ជាមនុស្សជាភាពគេហៅថាទី1យើងត្រូវជាមនុស្សប្រជាពលរដ្ឋទី1ព្រោះយើងជាម្ចាស់ប្រទេសយើងជាម្ចាស់ផ្ទះដូច្នេះហើយយើងហាក់បីគឺមិនទាន់បានជ្រាបនៅចំណុចហ្នឹងហើយខ្ញុំនិយាយនេះដូចជាស្នេហាជាតិជ្រុលនយោបាយប៉ុន្តែវាជាកង្វះខាតដែលប្រទេសកំពុងតែខ្វះហើយប្រជាជនយើងកំពុងតែអត់ទាន់យល់យើងជាម្ចាស់ប្រទេសយើងជាម្ចាស់ដែនដីនៅគុកស្រុកខ្មែរណាយើងត្រូវជាមានមនុស្សដែលមានភាពក្លាហានដែលម្ចាស់ការដែលពោពេញដោយវោហារស័ព្ទដឹកនាំហើយហ៊ាននិយាយហ៊ានថាហ៊ានស្ដីហ៊ានបញ្ចេញមតិយោបល់ប៉ុន្តែហាក់បីដូចជាសោកស្ដាយបច្ចុប្បន្នភាពយើងអត់ទាន់មានណាមានតែវាតិចហើយនៅក្នុងតារិទ្ធនីភ្នំពេញក្នុងចំណោម2លានកន្លះទៅ3លានហ្នឹងចុះយើង5ដល់6ដល់10លាននោះ3 4 10លាននេះធ្វើអីដូច្នេះហើយដើម្បីឲ្យគាត់ជ្រាបដឹងបានតរតែមិនត្រឹមតែរាជរដ្ឋាភិបាលក្រសួងអប់រំទេអ្នក stakeholder ដៃគូទាំងអស់ដែលចូលរួមពាក់ព័ន្ធត្រូវតែបរិច្ចាគកម្លាំងកាយចិត្តថវិកាពេលវេលាហើយឱកាសឲ្យកូនខ្មែរយើងដែលជាបញ្ញវន្តអ្នកដឹកនាំជាតិថ្ងៃក្រោយនេះគាត់ចូលរួមប្រឡូកចូលរួមធ្វើចូលរួមដឹងឮហើយសំខាន់បំផុតគឺផ្ដល់ឱកាសឲ្យកូនខ្មែរយើងហ្នឹងធ្វើការជាអ្នកមេដឹកនាំក្នុងក្រុមហ៊ុនចាប់ផ្ដើមពី Department Manager បន្ទាប់មក Division Director បន្ទាប់មក GC C Suite អ្នកដឹកនាំក្នុងលំដាប់ខ្ពស់ហើយបើយើងមិនផ្ដល់ឱកាសទេយើងនៅតែមិនទុកចិត្តទេហើយយើងនៅតែរើសបរទេសមកគ្រប់គ្រងគឺកូនខ្មែរយើងថ្ងៃក្រោយទៅជាអ្នកបំរើគេហៅភាសាសាមញ្ញមិនមែននិយាយក្នុងអានិច្ចអក្រក់ណាគេហៅថាអ្នកបំរើក្នុងប្រទេសខ្លួនឯងទៅឲ្យអ្នកបរទេសដែលជាជនជាតិភាគតិច
ដែលគ្រប់គ្រងក្រុមហ៊ុននៅស្រុកខ្មែរយើងដែលយើងទាំងអស់គ្នាអង្គុយមើលគេព្រឹកព្រឹកអត់ដឹងខ្លួនហ្នឹងណាបាទចំពោះបបផ្សោតលោកអង្គញាវិញម្ដងងាកមកក្នុងស្ថាប័នឬក្រុមហ៊ុនរបស់អង្គញាខាងវិស័យអប់រំតើនៅក្នុងវិស័យអប់រំដែលលោកអង្គញាបង្កើតមកនេះជាស្ថាប័នមួយនេះបុគ្គលិកខ្មែរយើងភាគច្រើនឬក៏បុគ្គលិកបរទេសភាគច្រើនមេដឹកនាំខ្ញុំទាំងអស់គឺ99.9 គឺសិតតែខ្មែរបាទខ្ញុំមានតែបរទេសមួយគត់ហើយតែទៅយោថ្មីទេបាទតែយោតាមបានមួយឆ្នាំឯងគឺជនជាតិហ្វីលីពីនតែមួយគត់បាទបាទក្រៅពីនោះគឺកូនខ្មែរទាំងអស់បាទខ្ញុំសូមសួរមួយសំណួរទៀតតើតោងជាមួយនឹងលក្ខខណ្ឌបាទហើយនឹងប្រហែលជាមូលហេតុហ្នឹងលោកញ៉ាំបានបញ្ជាក់ខាងលើហ្នឹងហើយគឺអ្វីដែលយើងបានស្ដាប់ខាងលើគ្រាន់ខ្ញុំចង់ដឹងតើតោងជាមួយលក្ខខណ្ឌមួយចំនួនដើម្បីឲ្យយុវជនក៏អាចបានដឹងថាលោកញ៉ាក៏ជាតំណាងឲ្យក្រុមហ៊ុនមួយដូចជាដំណើរការពីខាងក្រុមហ៊ុនជាមួយយុវជនបែបណាដែរតើលក្ខខណ្ឌដើម្បីទទួលបានឋានៈដឹកនាំមួយក្នុងក្រុមហ៊ុនរបស់លោកញ៉ាតើលោកញ៉ាទីមទីកម្រិតណាខ្លះបាទគឺខ្ញុំអត់ទីមទីអំពីកម្រិតគេហៅថាការសិក្សាខ្ពស់ទៀតទេបាទព្រោះអាហ្នឹងគឺជាកណ្ដាស់មួយសន្លឹកទេសំខាន់គឺមនុស្សហ្នឹងគាត់ចេះឬក៏អត់ខ្ញុំនិយាយអំពីចេះខ្ញុំលុកទៅលើគេហៅថា3 Q ទី1មនុស្សហ្នឹងគឺមាន quality អត់qualification art ណាបាទអញ្ចឹងខ្មែរយើង quality មានន័យថាមានគុណភាពហើយនឹង qualification គេហៅអីគេ quality គុណភាពនៅក្នុងខ្លួនបាទហើយមួយទៀត qualification តើគាត់មានគេហៅថាមានចំណេះចំណាញដែលគាត់ធ្វើនៅក្នុងនឹងអត់អញ្ចឹងណាបាទហើយទី3គាត់ជាមនុស្សដែលធ្វើក្នុង quantity អត់បរិមាណអត់បាទបើសិនជាគាត់មនុស្សដែលពោពេញដោយ quality ដែលពោពេញដែលមានគេហៅថាមនុស្សគេហៅថា soft skill មនុស្សថ្លៃថ្នូរមនុស្សទន់ភ្លន់មនុស្សរួសរាយមនុស្សរាក់ទាក់ជាប្រយោជន៍ភាពមនុស្សជាវោហារស័ព្ទមនុស្សជាគេហៅថាអ្នកតំណងមនុស្សហ៊ានទាំងអស់ហ្នឹង quality ឯងហើយបើសិនជាគាត់មាន qualification មានគេហៅថាការសិក្សា back up ទុបពីក្រោយទៀតអាហ្នឹងមាន qualification ហើយហើយប៉ុន្តែបើគាត់មាន quality qualification ហ្នឹងហើយតើគាត់អាចធ្វើ produce ជាបរិមាណបានអត់អ្នកខ្លះគាត់មាន2ហ្នឹងប៉ុន្តែគាត់ធ្វើ slow គាត់ធ្វើតិចហើយគាត់ខ្ជិលអញ្ចឹងអា quantity របស់គាត់អត់មានអញ្ចឹងខ្ញុំចង់បាន3ហ្នឹងមានតាំងពីការកាប់កិរិយាល្អមានតាំងពីអ្នកដឹងហើយមានតាំងពីការខិតខំធ្វើដោយពោពេញដោយបរិមាណហើយមានគុណភាពបាទមនុស្សទី3ដែលខ្ញុំចង់បានតែមនុស្សទីប្រភេទមួយទៀតដែលខ្ញុំចង់បានគឺមនុស្សដែលមាន 3C3C បាទ C នឹងមានន័យថាមនុស្សដែល confident មនុស្សពោពេញដោយភាពកក់ក្ដៅក្លាហានមើងម៉ាត់មោះមុតគាត់ម្ចាស់ការគាត់ហ៊ានធ្វើហ៊ានថាហ៊ាននិយាយហ៊ានគ្រប់គ្រងគេហើយទាំងអស់ហ្នឹងมันអាចរៀនក្នុងសាលាបានទេគឺឆ្លងកាត់ពិសោធន៍បទពិសោធន៍ឆ្លងកាត់ការអានឆ្លងកាត់ការសិក្សាក្រៅជំនាញនឹងហើយការឆ្លងកាត់ការធ្វើការហាត់ការទាំងអស់នេះហើយចូលប្រឡូកក្នុងសង្គមយល់ដឹងពីទុក្ខតរៈប្រជាពលរដ្ឋបុគ្គលិកប្រជាជនយល់ដឹងពីសង្គមនយោបាយសេដ្ឋកិច្ចទាំងអស់ហ្នឹងមនុស្សធ្វើឲ្យគាត់ជាមនុស្ស confident ពោពេញដោយសក្តានុពលក្លាហានក្នុងខ្លួនទី2ខ្ញុំចង់បានគឺមនុស្ស C គេហៅថាមនុស្ស confidential មនុស្សដែលចេះអត់មាត់ល្បិចល្បូចមេដឹកនាំល្អពេលអត់មាត់ល្បិចល្បូចអត់ចាក់រោគអត់និយាយដើមអត់គេហៅថាទិន្នរីអកម្មង្គភាពរបស់បុគ្គលរបស់ក្រុមហ៊ុនរបស់សហគមន៍របស់ប្រទេសជាតិគឺមនុស្សដែលពោពេញដោយ confidential បាទមនុស្សទី3ក្រុមហ៊ុនណាក៏ត្រូវការដែរមនុស្សដែលជា confident បាទ confident គឺមនុស្សគេហៅថាអាចទុកចិត្តបានអាចពឹងពាក់បានអាចជឿជាក់បានហើយអាចកសាបានជាគំរូជាអ្នកដឹកនាំជាគេមនុស្សគេហៅថាអ្នកឈានមុខគេទាំងអស់ហ្នឹងគឺអ្វីខ្ញុំចង់បានហើយខ្ញុំជឿជាក់ថាគ្រប់ក្រុមហ៊ុនទាំងអស់គេមើលទៅលើចំណុចសំខាន់ទាំងអស់ហ្នឹងបាទហើយទាំងអស់ហ្នឹងគឺថាមិនថាបរទេសមិនថាខ្មែរទេมันអាចមានទាំងអស់ឯងប៉ុន្តែយើងចង់យកគេមកធ្វើតើតើយើងយកឱកាសហ្នឹងផ្ដល់ឲ្យគេចូលធ្វើហើយបដោះបដាគេវឹកវងគេបន្ថែមជំរុញគេបន្ថែមចុះបើយើងជំរុញគេបន្ថែមយើងជំរុញកូនខ្មែរយើងมันល្អជាងជំរុញបរទេសពួកបរទេសភាគច្រើនមកឆ្ងេងឆ្ងាងបរទេសមកគឺខ្ជិលបរទេសមកប្រាក់ខែច្រើនបរទេសមកអង្គុយប្រជាមិនតែអត់ធ្វើដូច្នេះហើយខ្ញុំសុខចិត្តយកកូនខ្មែរយើងហត់នឿយនឹងការវឹកវើហត់នឿយនឹងការបដោះណែនាំបដៅហត់នឿយនឹងការហើយនឹងអស់ថវិកាដើម្បីជំរុញឲ្យគាត់វឹកវើថែប៉ុន្តែផលប្រយោជន៍គឺពោពេញដោយជោគជ័យ
ដែលបច្ចុប្បន្ននេះក្រុមហ៊ុនខ្ញុំរយៈពេលដ៏ខ្លីជាងគេប៉ុន្តែយើងអាចនិយាយថាក្នុងជាស្ថាប័នមួយឈានមុខគេដែរបាទអរគុណចាអរគុណខ្លាំងមែនតើលោកអុកញ៉ាវិជ្ជបណ្ឌិតដែលបានចែករំលែកនូវសារដ៏មានសារៈសំខាន់ជាជាក់ថាយុវជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីក៏ជាពិសេសទៅដល់អាណាព្យាបាលដែរនៅពេលដែលស្ដាប់ប្រសាសន៍លើកឡើងរបស់លោកវិជ្ជបណ្ឌិតឃើញថាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើលោកវិជ្ជបណ្ឌិតពេលខ្លីមែនតើមែនតើនៅសល់សំណួរជាច្រើនប៉ុន្តែដោយសារតែយើងដល់ទីបញ្ចប់ហើយព្រោះកិច្ចសន្ទនាយើង40នាទីជាចុងក្រោយចាតើលោកអុកញ៉ាវិជ្ជបណ្ឌិតមានជាសារខ្លីយ៉ាងណាទៅដល់យុវជនខ្លួនឯងផ្ទាល់ក៏ជាពិសេសទៅដល់អាណាព្យាបាលដែរនេះខ្ញុំគិតថាមិនអាចកាត់ផ្ដាច់បានទេពីអាណាព្យាបាលចាសសូមជ័យបាទបាទអរគុណច្រើនខ្ញុំសូមផ្ដាំដល់លោកឪពុកអ្នកម្ដាយអ្នកអាណាព្យាបាលទាំងអស់ថាការរៀនសូត្រធ្វើយ៉ាងម៉េចក៏ដោយត្រូវដឹងថាមិនមែនជាទំនួលខុសត្រូវរបស់សាលានិងលោកគ្រូអ្នកគ្រូទេការអភិវឌ្ឍរឿងពឹងចំណេះដឹងរឿងមមរបស់កូនយើងគឺពឹងផ្អែកទៅលើសង្គមទាំង4សង្គមទីមួយគឺខ្លាំងណាស់សង្គមក្រុមគ្រួសារដែលគាត់ជាលោកឪពុកអ្នកម្ដាយនេះត្រូវផ្ដល់ភាពកក់ក្ដៅបាទត្រូវការឆ្លាញ់លើកទឹកចិត្តត្រូវការគាំទ្រការពារផ្ដល់អបឋមធនឲ្យគាត់រៀនផ្ដល់ទឹកចិត្តឲ្យគាត់មានកម្លាំងចិត្តរៀនហើយថែទាំការមើលខុសត្រូវដើម្បីគាត់ធ្វើទៅពេញតម្រូវការនៃការតម្រូវការរបស់សាលាអញ្ចឹងគឺបញ្ញពន្ធនេះគឺយើងសោកស្ដាយណាស់ក្នុងសង្គមខ្មែរយើងសង្គមទី1នោះគឺយើងមានការកង្វះខាតច្រើនដោយសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចបញ្ហាក្រុមគ្រួសារតំណាក់តំណងបែកបាក់ដូច្នេះធ្វើឲ្យកូនគាត់នោះគឺមានបញ្ហាផ្លូវចិត្តដូច្នេះហើយយើងខ្វះទៀតដែរអ្នកប្រឹក្សាផ្លូវចិត្តណាបាទអញ្ចឹងសង្គមទី2គឺសាលានឹងឯងគឺកន្លែងវិស័យអប់រំវិស័យអប់រំគឺជាផ្ទះទី2របស់គាត់ហើយក៏ជាកន្លែងអនាគតជាបាទី2របស់គាត់ប៉ុន្តែបើសិនជាសង្គមទី1របស់គាត់មានការបាក់បែកមានកង្វះខាតសង្គមទី2គឺក្រុមគ្រាន់តែមកជួយទប់គ្រាន់តែមកជួយជ្រែងជើងដើម្បីធ្វើម៉េចឲ្យគាត់ជោគជ័យដូច្នេះហើយមេត្តាចូលរួមសហការជួយសង្គមទី2ហ្នឹងគឺសាលាហ្នឹងកុំឲ្យមកលំប៉ាកុំឲ្យមកលោឡាកុំឲ្យមកវាយបហាកុំឲ្យមកគឺស្ដីពោះនេះជាផ្ទះទី2របស់គាត់កន្លែងអប់រំរបស់គាត់ហើយជាអាណាព្យាបាលទី2ដែលគាត់នៅនឹងចិត្តមកព្រឹកដល់យប់ជ្រៅអត់មានធ្វើការបានអីទេគឺថាថែទាំកូនយើងនឹងហើយឲ្យបានល្អឲ្យវិន័យល្អឲ្យជាមនុស្សល្អឲ្យជាមនុស្សថ្លៃថ្នូរដូច្នេះហើយកុំមើងងាយអាណាព្យាបាលទី2ហ្នឹងបាទហើយកុំមើងងាយផ្ទះទី2ហ្នឹងគុំហើយគេផ្ទះទី2នឹងមិនថាកន្លែងណាទេព្រោះអាហ្នឹងគឺសំខាន់សម្រាប់កូនយើងបើយើងជាសង្គមទី1មិនមកផ្ដាល់ទេយ៉ាងហោចណាស់គ្រប់គ្រងសង្គមទី2ដើម្បីឲ្យកូនយើងមានអនាគតបាទសង្គមទី3បើយើងអាណាព្យាបាលសង្គមទី1យើងមិនគ្រប់គ្រងសង្គមទី2ក្មេងនឹងអស់សង្ឃឹមហើយគាត់នឹងរត់ចូលសង្គមទី4សង្គមមិត្តភ័ក្តិដូច្នេះហើយគឺមិត្តភ័ក្តិទាញទៅណាទៅហ្នឹងហើយដូច្នេះយកចិត្តទុកដាក់តើកូនយើងដើរជាមួយក្រុមណាខ្សែគប់ជាមួយក្រុមណាហើយចាយលុយទៅលើក្រុមណាបាទហើយកុំយកលុយទិញទឹកចិត្តកូនកុំយកសម្ភារៈនិយមទៅគេហៅថាបញ្ចុះបញ្ចោដើម្បីលួងលោមបាទវាធ្វើឲ្យកូនបច្ចុប្បន្ននេះទៅជាគេហៅថាកូននីតុននិយមលើសម្ភារៈនិយមកូននីតុននិយមនេះគឺការផ្ទឹកថ្នងនៅលើទឹកចិត្តធ្វើឲ្យកូនមួយចំនួនគេហៅថាខូចដូច្នេះហើយធ្វើឲ្យប៉ះទង្គិចដល់សង្គមជុំវិញទៀតដែលធ្វើឲ្យប្រទេសយើងនឹងមានហានិភ័យថ្ងៃក្រោយហើយអ្វីអ្វីទាំងអស់វាសិតតពពន់គ្នាបាទដូច្នេះហើយសូមជួយតែឲ្យលោកឪពុកអ្នកម្ដាយមេត្តាជួយសហការបាទដើម្បីធ្វើយ៉ាងម៉េចឲ្យពួកយើងខ្ញុំទាំងអស់គ្នានៅក្នុងវិស័យអប់រំនេះបាទមានទឹកចិត្តហើយនឹងបន្តអភិវឌ្ឍប៉ុន្តែសូមមួយទៀតបើសិនមិនយូរទេលោកឪពុកអ្នកម្ដាយសុខខ្មែរយើងខុសពីប្រទេសគេហើយសូមឲ្យដូរអាយុបត់ហ្នឹងគាត់ស្រឡាញ់កូនគាត់គេហៅថាប្តីប្រពន្ធជាបេះដូងបាទកូនជាថ្លើមឪពុកម្ដាយជាព្រះរស់កូនជាថ្លើមស្រឡាញ់អស់ពីចិត្តប៉ុន្តែគ្មានអាណិតទេពេលចប់មហាវិទ្យាល័យអត់ចប់វិទ្យាល័យគាត់អត់បឋមគ្រប់គ្រងជួយឲ្យទាំងអស់ថ្លៃប្រមាណក៏រៀនដែរតែពេលគាត់ចូលមហាវិទ្យាល័យតម្លៃថោកជាងនៅវិទ្យាល័យមួយជា3ប៉ុន្តែហាក់បីដូចជាគាត់ថាមិនមែនជាបតបកិច្ចខ្ញុំទៀតទេទៅរោលុយរៀនខ្លួនឯងហើយអ្នកខ្លះក៏ឈប់ឲ្យលុយទៅរៀនដូច្នេះហើយភាគច្រើនគឺគាត់ហាក់បីដូចពេលពេញវ័យបម្លែងចូលប្រៃឲ្យខ្លះស៊ីដូច្នេះហើយភាគច្រើនគាត់តែងតែរៀនហូសាលាថោករៀនដែលថាខ្វះជីវភាពរៀនដូច្នេះធ្វើឲ្យគាត់វិញទៅហើយចុងក្រោយ
ធ្វើការហួសបរិមាណនឹងការរៀនតែប៉ុន្តែកន្លែងហ្នឹងគឺសំខាន់មែនតើការដែលចូលមហាវិទ្យាល័យហ្នឹងគឺជាការដែលតម្រង់ទិសដៅជីវិតរបស់កូនតែម្ដងមិនសិនជាគាត់ហាក់បីដូចជាគាត់ថាចប់ហើយបាទនិយាយទៅប្រហែលទេគឺអនាគតកូនក៏នឹងទៅតាមនឹងដែរតែឥឡូវយើងឃើញថាសោកស្ដាយណាស់ក្មួយក្មួយដែលថាគាត់ចូលមហាវិទ្យាល័យហាក់បីគាត់ចូលដោយការបង្ខំខ្លួនឯងមិនមែនដោយសារគ្រប់គ្រងពីឪពុកម្ដាយចា៎នេះខ្ញុំសង្ឃឹមថាលោកបុជាបណ្ឌិតនឹងអញ្ជើញចូលរួមម្ដងទៀតចា៎ខ្លីៗខាងមុខនេះទេព្រោះថាយើងនៅសល់ប្រធានបទជជែកច្រើនណាពាក់ព័ន្ធទៅនឹងការជ្រើសរើសមុខជំនាញនៅសាកលវិទ្យាល័យផ្សេងៗដើម្បីឲ្យសមស្របទៅតាមទីផ្សារទៅនឹងអនាគតជាចុងក្រោយក៏សូមថ្លែងអំណរគុណចា៎ចំពោះលោកអង្គាបុជាបណ្ឌិតដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅថ្ងៃនេះចា៎ទស្សនិកជនជាទីមេត្រីវគ្គសម្ភាសន៍បានឈានចូលមកដល់ទីបញ្ចប់ហើយវគ្គក្រោយជួបជាមួយនាងខ្ញុំជាមួយលោកភូវីនៅក្នុងវគ្គជីវភាពពលរដ្ឋខណៈនេះសូមពេលសម្រាប់